បាទសួស្តីបងប្អូននេះឲ្យមកមើលអានេះពេលព្រឹកយើងមកចុះថតមន់លេងវាដាក់ចំណីដាក់អីស៊ីទៅយើងថតលេងថតនៅមុខផ្ទះមកអាយើងបាច់ស្រូវបាញ់កអីស៊ីទៅហើយនេះមានមេសបោជួយជាមួយនឹងអារម្មណ៍ញីណាគឺយើងដាក់វាមកគូប្រកាត់ប្រកាត់ដូចជាមេ3មេ3ហើយរោមញីនឹងមួយយើងប្រឡែងវាឲ្យវាជន់ណាដោយសារ BA របស់យើងគឺយើងដាក់ក្រុងទៅសម្រាប់តលេងឯងអញ្ចឹងដែលមកនៅប្រកាត់គឺនៅតែអារម្មណ៍ញីនឹងមួយដែលយើងត្រូវប្រកាត់យកកូនវាដោយសារពូជវាយើងលក់អស់ហើយ សល់តែវាមួយហ្នឹងឯងអញ្ចឹងគឺយើងដាក់អឺប្រកាត់វាលេងលេងដើម្បីយកទុកសម្រាប់លេងឆ្នាំក្រោយបងប្អូនសម្រាប់បងប្អូនមានតម្រូវការចង់បានរោមញីអីឆ្នាំក្រោយយើងអត់ខ្វះហ្នឹងបងប្អូនរោមញីសបល់ជួយអីណាគឺឆ្នាំក្រោយយើងប្រកាត់បានច្រើនហើយឆ្នាំនេះយើងនៅលក់អស់ហើយគឺអត់មានច្រើនទេណាពូជរោមញីហ្នឹងគឺលក់ឲ្យបងប្អូនយើងចែកឲ្យបងប្អូនយើងម្នាក់មួយគ្រាប់ម្នាក់មួយគ្រាប់អស់អញ្ចឹងវាចូលជាងជិត30គ្រាប់ដែរណារោមញីយើងប្រកាត់ឆ្នាំហ្នឹងបានតែមួយមួយយើងគាត់កំងម្នាក់មួយម្នាក់ពីរទៅអស់ទៅក៏សល់តិចតួចបំផុតណាបងប្អូនអឺសល់អាមួយនឹងមួយដែលខ្ញុំទុកធ្វើបានហ្នឹងហើយយើងជួយជំងឺងាប់ផងអីផងទៅគឺយើងសល់តែប៉ុណ្្នឹងណាបើអត់ងាប់ទេបងប្អូនអើយរោមញីអត់ខ្វះទេសម្រាប់ចែកបងប្អូនយើងដែលយកទៅលេងណាគឺច្រើនមែនទែនតែវាស្ដាយដោយសារវាចូលជំងឺយើងមើលអត់ជាអញ្ចឹងណាអញ្ចឹងនៅសល់តិចតួចសម្រាប់យើងចែកជាវគ្នាលេងទៅណាបងប្អូនហើយសម្រាប់រដូវកាលក្រោយនឹងអាចជាមានរោមញីច្រើនបងប្អូនដោយសារខ្ញុំដាក់បាទរោមញីដែលលេងលេងបានហ្នឹងពីរគ្រាប់ហើយនឹងរោមញីពីរឈាមនេះមួយគ្រាប់អញ្ចឹងអញ្ចឹងវាបានរោមញី3គ្រាប់ហើយហើយមេគឺយើងដាក់ច្រើនមេចូលបាទមួយចូលមេ5ហើយអញ្ចឹងវា5 10មេអញ្ចឹងកូនវាអាចសង្ឃឹមនឹងបានច្រើនណាបងប្អូនគឺមេមួយសល់តែ4 5គ្រាប់ក៏វាគ្រាន់ដែរណាបងប្អូនបើយើងអត់សល់សោះអានឹងបានវាចាប់ តែយើងនឹងព្យាយាមថែរក្សាវាដើម្បីឲ្យបានច្រើនសម្រាប់ចែកមួយមួយយើងដែលគាត់ចង់បានពូជរោមញីពូជរោមក្រហមពូជឈាមព្រៃពូជអីចឹងណាសម្រាប់យកទៅធ្វើពូជឬក៏សម្រាប់យកទៅលេឬក៏យកទៅតាំងលម្អអីក៏យើងមានណាហើយតម្លៃវិញគឺអាចនិយាយគ្នាបានតែសម្រាប់បើពូជពីពីឈាមនេះវិញណាអានឹងរឿងតម្លៃរឿងគូសំដោយសារយើងពិបាកប្រកាសបងប្អូនបើថាធ្នាក់រោមញីធម្មតាឬក៏រោមក្រហមធម្មតាប្រភេទធ្នាក់អានឹងរឿងតម្លៃធូរថ្លៃយើងចែកគ្នាលេងទេតែបើសម្រាប់អប្រភេទឈាមព្រៃគឺយើងលក់រៀងតម្លៃរៀងគូសមដោយសារយើងពិបាកថែពិបាកមើលថែវាអញ្ចឹងបងប្អូនហើយចំណីអីយើងគឺយើងលក់យកថ្លៃចំណីថ្លៃមើលថែតិចតួចបងប្អូនដោយសារយើងប្រកាសនេះក៏វាមិនស្រួលហ្មងដែរគឺវារៀងប្រមាថដែរអញ្ចឹងណាបើយើងប្រកាសស្រួលគឺយើងអត់អីទេយើងអាចចែកចាយគ្នាតម្លៃធូរថ្លៃបានតែយើងប្រកាសរៀងប្រមាថដែរថ្លៃចំណីថ្លៃថ្នាំថ្លៃអីការមើលថែវាទៀតអញ្ចឹងគឺវាអស់មកគូសមដែរអញ្ចឹងណាបងប្អូនអញ្ចឹងយើងលក់ប្រភេទពួកមួយឈាមពីរឈាមអីយើងលក់រៀងតម្លៃរៀងគូសមបងប្អូនមិនថាថ្លៃពេកទេមកគួសមតែបើសម្រាប់រោមក្រហមវិញគឺយើងលក់តម្លៃរឿងទូថ្លៃល្មមមកយើងអាចយកទៅលេងបានណាហើយសម្រាប់ពួកប្រភេទរោមក្រហមពីរឈាមឬក៏មួយឈាមអីអាហ្នឹងគឺយើងលក់រឿងតម្លៃគួរសមដែរដោយសារអាហ្នឹងនឹងពួកប្រភេទរោមញីដែលឈាមព្រៃហ្នឹងអាហ្នឹងគឺយើងវាពិបាកប្រកាត់ពិបាកមើលថែអញ្ចឹងណាយើងលក់តម្លៃរៀងមកគូសមមកបងប្អូនយើងយកបានណាទទួលយកបានអត់ថោកពេកអត់ថ្លៃពេកបងប្អូនគឺមកគូសមយើងយកថ្លៃចំណីថ្លៃការមើលថែទូថ្លៃថ្នាំអញ្ចឹងណាដោយសារឥឡូវថ្នាំចំណីអីវារៀងគូសមដែរបងប្អូនអញ្ចឹងយើងលក់មកល្មមមកយើងចែកទៅវាគិតថាបងប្អូនអាចនឹងទទួលយកបានអញ្ចឹងណាតែបើបងប្អូនមានថវិកាវាមិនជាថ្លៃទេបើបងប្អូនអត់ថវិកាគឺអាចនឹងថ្លៃទេដោយសាររៀងគូសមដែរអញ្ចឹងណាតែសម្រាប់បងប្អូនដែលគាត់មានថវិកាខ្ពស់ខ្ពស់អាហ្នឹងគឺគាត់អាចថាមកល្មមគាត់យកទៅបានតែបើបងប្អូនដែលខ្វះថាខ្វះខាតថវិកាណាគឺយើងរៀងតម្លៃរៀងខ្ពស់អញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទពូជរោមញីពូជរោមក្រហមពូជឈាមព្រៃពូជអីបងប្អូនអាចតាក់ទងមកខ្ញុំបានណា Facebook ឈ្មោះ Facebook page ឈ្មោះមន្តខេត្តពោធិ៍សាត់ហើយ YouTube ក៏មន្តខេត្តពោធិ៍សាត់ សម្រាប់បងប្អូននៅក្នុង Facebook ក្នុង YouTube អីអាច chat ឬក៏ call មកលេខទូរស័ព្ទខ្ញុំបានបងប្អូនលេខមានពីរខ្សែលេខ97 088 5គុត85 85គុតហើយសម្រាប់លេខ Smart វិញ016 8គុត40គុត55អញ្ចឹងបងប្អូនដែលចង់បានអីអាច chat មកបានឬក៏ call មកបានគឺលេខទូរស័ព្ទខ្ញុំមានទាំងពីរខ្សែហ្នឹងសម្រាប់បងប្អូនចង់បានធ្វើពូជឬក៏យកទៅលេងអីគឺអាច chat ឬក៏ call មកលេខទូរស័ព្ទខ្ញុំនឹងបានណាបងប្អូនគឺយើងមានតម្លៃពិសេសជូនបងប្អូនយើងអញ្ចឹងណាហើយអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងអរគុណច្រើន។